សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺខ្ញុំនឹងមកធ្វើការរីអេកសិនទៅលើបទរបស់ទេពិសិដ្ឋដែលមានចំណងជើងថា Money ហើយក៏ជាសំណងព័ត៌មានអ្វីថ្មីមានអ្វីប្លែកយើងទៅតាមដានទស្សនាទាំងអស់គ្នាកុំឲ្យខាតពេលយូរហើយសម្រាប់អ្នកមកថ្មីកុំភ្លេចចុច Subscribe អ្នកមួយផងបាទអូខេ Whoa. This is a drone song. Whoa. Lamborghini did. Wow. Dang, something exhaust chain mà cứ ngang cứ ra lẹ nó đã loan khăng mà đen. It's so dope, bro. Okay. យោកំហឹងនេះខ្ញុំមានខ្ញុំនេះចេះចុះដលេសឡាញ់ខ្ញុំនេះចិត្តមានមិត្តចមិនរេះយ៉ាលុយបាំងពីមុខអពមានអ្នកភេលុយពីកប៉ាល់បួននឹងរត់ទៅព្រេះក៏ដាំអូមិនសន្លឹកដេងប្រូទេពិសិដ្ឋហ្នឹងកាច់ចរឹកដូចសណ្ដានលុយពេលដែលអត់ពឹងនៃណាក៏មិនបានមើលមកក្រុមចិត្តទុកយើងដូចសម្រាមពោពីអក្រក់ទៅទីចង់ខ្ញុំមិនហាមវ៉ូដេងប្រូទេពិសិដ្ឋគឺ He changed a lot. Look at him right now. Oh my god. He changed a lot. ว่าก็ได้ลอยเหมือนกันทั้งสไตล์ทั้งมีสะดายสองข้างการสลีปแปะบอกกอดให้นางเยอะเจ๋งมากจมูกหนุ่มบอดใบจงวะฮิปฮอปดิคือซ้อมเหมือนกันการตบแต่งครัวบอกกอดบ่าย่อมอัดนึกสมานแต่กอดวีวอดมาได้จนหน่อยนี่เด้คือเยอะบ่าคือบุญแผ่ชนะไหมว้าว Dang bro, that's good, it's so dope bro. Okay, ta, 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 ta
ឆ្នាំ is the loy in the bang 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 ញ៉ាំហូដូចឈាមពេកមកបាយហូមិនទៀងនំតាមួយចំហៀងយកខ្ញុំប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំបោះជាកន្លែងនេះខ្ញុំដួលជីវិតនេះមិនស្រួលនៅតែកើតមែនតែនក្នុងអសរមេឌៀនមិនដឹងថាសៀវិសីរត់ហើយចរកូនពីពួននឹង face ទៀតមកចោចចោគួត Dang bro well, look at thisthe drone shot បាទអ្នករាល់គ្នាមានចាប់អារម្មណ៍ថាប្លង់ drone ដែលគាត់ថតប្លង់ដែលគាត់ថតដោយ drone ហ្នឹងគឺខ្ញុំគិតថាវាមិនមែនជា drone ធម្មតាទេបាទអានេះជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់មើលវីដេអូអ្នកដែលគេបង្ហោះ drone ច្រើនណាស់បាទខ្ញុំគិតថាគឺគាត់មិនមែនបង្ហោះ drone ធម្មតាទេគឺគាត់បង្ហោះ FPV drone បាទអញ្ចឹងគឺលយមែនតើនៅខ្មែរយើងគឺមានអ្នកចេះបង្ហោះ drone ហ្នឹងហើយបាទជាក់ស្ដែងខ្ញុំអ្វីដែលខ្ញុំមើលឃើញគឺនៅស្រុកខ្មែរយើងគឺអត់ទាន់មានអ្នកចេះបង្ហោះ drone ហ្នឹងច្រើនទេបាទប៉ុន្តែនៅស្រុកគេបាទគឺពេញនិយមមែនតើទាំង drone ធម្មតាទាំង FPV drone បាទហើយ FPV drone គឺវា like have a lot of fun ជាង drone ធម្មតាហើយ yeah គឺថាលយមែនតើមិននឹកស្មានថាមានអ្នកចេះហើយទេនៅខ្មែរយើងបាទហើយ yeah ខ្ញុំចង់បង្ហាញអ្នកនរគ្នាដែរភ្លេចបាទគឺខ្ញុំក៏មាន FPV drone នឹងមួយដែរអូខេបាទអ្នកនរគ្នាគឺFPV drone ហ្នឹងគឺអានេះខ្ញុំទិញយកមករៀនបង្ហោះប៉ុន្តែខ្ញុំបង្ហោះបានតែ 3-4 អាទិត្យក៏ខ្ញុំអត់មានពេលក៏លែងរៀនទៅឥឡូវទុកចោលបាទអានេះគឺ remote របស់វាអូខេហើយអានេះ FPV drone ហ្នឹងគឺយើងត្រូវពាក់អានេះពាក់កែ Google បាទពាក់មើលនៅក្នុងហ្នឹងយើងកាច់ចកូតបត់បែនបញ្ជាឲ្យទៅណាគឺយើងមើលក្នុងនេះអូខេហើយនេះគឺជា FPV drone អូខេអញ្ចឹង drone នេះនិយាយរួមទៅពួកប្រភេទ FPV drone ហ្នឹងគឺថ្លៃគួរសមដែរបាទហើយអានេះខ្ញុំទិញអាគេ discount ទេខ្ញុំទិញហ្នឹង200ជាងហើយបើតម្លៃពេញរបស់គេដូចជា400ជាងបាទខ្ញុំទិញទៅតាម website ណាហើយយកមករៀនបានតែប្រមាណអាទិត្យ
ក៏អត់មានពេលរៀនហើយក៏អត់មានស្ពេសរៀនដែរអានេះនៅពេលដែលយើងបង្ហោះគឺត្រូវការកន្លែងដែលទលាយវាលធំឡែកត្រង់បាល់ហើយស្ងាត់អត់មានមនុស្សព្រោះពេលដែលយើងរៀនបង្ហោះអាចនឹងបុកគេបុកឯងអូខេបាទឥឡូវគឺវាការ control បញ្ជាវាទៅណាមកណាគឺវាលក្ខណៈ manual mode បាទវាមិនមែន auto mode ទេហើយបញ្ជា ตุบหลุมนึงตุบใสๆนั้นคือกัจจกฎกะนี่คือนั้นเลยยิงเตียงอ๊อแต่ม่องบ่าเฮาเยออดซูลอดซูลเรียนเด้เด้อเด้อโอเคบ่าโอเคเปรไดมันแตนជាមួយនឹង drone shot ហើយខ្ញុំគិតថាอันนี้ตามខ្ញុំស្មានណាណាប្រហែលជាគាត់ប្រហោះFPV drone DJI Avatar ណាបាទរបស់ក្រុមហ៊ុន DJI ដែលគេតំចេញហ្នឹងហើយអានឹងតម្លៃ1000ជាងប៉ុន្តែយ៉ាអានេះគាត់ការស្មានរបស់ខ្ញុំមិនដឹងថាគាត់វាអាច មានថ្លៃជាងនឹងថ្លៃជាងនឹងហើយប្រហែលជាគាត់ព្រោះអីគាត់យេលក្ខណៈ production ធំដែរយើងគាត់ប្រើថ្លៃជាងនឹងអីចឹងណាបាទយេ that's cool វ៉ាអូខេតោះតទៀតធ្វើលើអ៊ូអាប់ទៅពីយ៉ាប់អើយ៉ាប់ទៅប្រាប់មនុស្សប្រាយព្រោះមនុស្សលើយើងពិបាកទុកយកប្រាក់អត់មិនប្រាក់ជីវិតយេអូខេបាទអ្នកនរអស់គ្នាឃើញហើយការថតនៅការថតពី FPV drone គឺថាអាមូវមិនរបស់វាលយណាបាទអញ្ចឹងដ្រូនធម្មតាគឺធ្វើអត់បានទេបាទអូខេតោះតទៀតបាទនេះធ្លាក់ដល់ចំណុចសងកាន់បាទនេះពីនៅក្នុងវិញវាតម្រើនេះ អូបាទគឺថាដ្រូនធម្មតាមិនអោយភីរយគឺយ៉ាគឺខ្ញុំជឿថាមិនមែនប្រហោះមិនមែនថតនៅលើដ្រូនធម្មតាទេនេះFPV drone អូខេមិនកាសដែងមានមកលឹកខ្ញុំនឹងជាស្ពីមិនបាយទេទីកំហឹងនឹងភ្លើងនៅរវៃក៏រលាយតែខ្ញុំក៏ពីគេក៏ពីឯងក៏ពីយើងនិយាយទៅបាយមកនៃឯងស៊ីស្បែកជើងក៏ដែរនឹងឆែកបើទីនោះនឹងមានភ្លើងមានសុខដូចខ្ញុំមកដែរហើយអញ្ចឹងបើយើងអត់លុយយើងនឹងដឹងយើងនឹងដឹងមនុស្សដែលមិនស្មោះដែលមិនពិតគឺអ
ឹងបាទមនុស្សដែលស្មោះនឹងយើងពេលយើងមានលុយមិនខ្មិចពេលយើងអត់លុយមិនខ្មិចចឹងណាយើងប្រកាសជាដឹងអូខេតោះតទៀតពីវិញបោបោប៉ះជុំគេទឹកប្រចាំស្រេចឹងពីជីវិតធំដូចចម្លែកមនុស្សពីល្អទៅជាផ្លៃដល់មិនដឹងមនុស្សមិនចេះខឹងទៅជាខឹងឃើញគេមានបានសម្លាប់ជាសម្លឹងក្នុងជីវិតជីវិតដល់វងវែងគេបោលេងហ្គេមហ្គេមតែការកំឡុងពីមួយឆ្នាំទៅមួយឆ្នាំមិនស្ដលុយ in the bang ញ៉ាំទៅជិះទៅបងបោមិនទៀងតាមមួយជំហានយកខ្ញុំប្រឹងតាំងពីក្មេងកន្លែងនេះខ្ញុំឡើងជាកន្លែងនេះខ្ញុំដួលជីវិតនេះមិនស្រួលនេះក៏ដូចមែនតែណាខ្ញុំសុំមេឌីណាមិនដឹងថាសៀវសីដូចជួបតែក្លោយបងវាពួកអានឹងហ្វេសៀមកតចកូតពីពួកលោកលើអ៊ូអាប់ទៅពីយ៉ាប់អើយ៉ាប់ព្រឹកប្រាប់នៅស្រែព្រោះមនុស្សលើយើងពិបាកទុកចិត្តអត់ប្រាក់អត់មិនមានប្រាក់ជីវិតទូសអូព្រោះមនុស្សលើយើងពិបាកទុកចិត្តអត់ប្រាក់អត់មិនមកអូអូខេយ៉ាបងនេះគឺថា lyrics ចាក់ដោតមែនតើបាទ money គេថា money cannot buy everything ប៉ុន្តែ no money it can affect almost everything ណាអូខេតោះទៀតខាងគេអូនគេខ្សោយជួមម្លេះវាមិនខ្មែរបើសិនណែឲ្យមិនតន់ដល់ទីកុំមិនខ្លាំងពេកប្រយ័ត្នដូចស្ដាយ I'll be fire yeah Lamborghini មកលេងតែក្លោអូខេលេងមានខ្លួនតិចអូតាមមកតែដល់មានថ្ងៃនេះពីពីជោគជ័យវៃវៃក៏បាត់កន្លែងអ៊ូអូសុខសុខប្រែស្ងាត់មកកណ្ដាលមុខពួកមនុស្សច្រឹកសាត់ឃើញញ៉ៃប្រាជ័យវិកអើរត់ផ្លូវណាអូ Dang bro I really love the drone shot It's so dope ខេតាណាស់មកជិះកុំឡាមួយហូណែណាជួយយើងពងពេលណែណាជួយបើសុំបីយើងមិនដែរជួយខ្លួនយើងអារំខានទៅតែអូអូខេបាទកន្លែងនេះគឺកន្លែងដែលជីវិតគឺគាត់បានថតរួចម្ដងហើយរួចមុនហើយបាទនេះបាទបើតាមខ្ញុំនៅចាំគឺដូចជានៅ Fun Mall ហ៎បាទកន្លែងនេះ on the top of the roof yeah okay that's cool it's a nice location right here okay តោះតោះទៀតបន្តនៅលើលោកនេះមានមនុស្សអាក្រក់មានមនុស្សល្អគេខ្ញុំមិនចឹងតែខ្ញុំមិនច្រឹងដូចជាសសរបានខ្ញុំមិនខឹងពីពេលនឹងខ្ញុំផ្ដាច់ចំណង
Tu nom nak nak tu cuba dah bung bang ke bang ni game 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 tak kau kau melang pergi sang tu macam sang lain ni bang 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 nya hu tu cuba mong bai hu men tiang nam tam mu jom hiang ya jom prang tapi kmeng ke lain ni nyum dah jika lain ni nyum dul cuba ni mesu ni dak kada men ten ha so media ni men dang tha sia vi si dong chi ke cha dak loy bong vi pu anang face sia mai chok chok kuat pi phop lu lau u up tha vi yap oi yap pu tu prap ni trai pru mu lau jom vi ba tuk kat ap prap ap mat min prap chuat du sru Make it right time chang pe ka leng veng got khang bo pussy ne kram chang ti nyom ma dam te nyom ne dei le hang don care with you pussy me kain lu le thi che thi chu nyom ne pato bong thu da mong bach prak khlang mi chu pe ni nyom ni jai duch thnu ooh dang bro dang oh oh my god ba ke tha surprise khlang mae den bot ni ke tha តែពិសិដ្ឋចេញមកគឺយ៉ាតាំងពី5ឆ្នាំមុនរហូតមកដល់ឥឡូវគឺ he change a lot គឺថាចេញមកលយមែនតើ style របស់គាត់នៅក្នុងឆ្នាំ2023នេះគឺលយមែនតើហើយវា really fit មែនតើជាមួយនឹងបាត់មួយបាត់នេះបាទដែលមានចំណងជើងថា money ទាំង beat ទាំង flow ទាំង lyrics ទាំង style and គឺថាអ្វីដែលប្លែកជាងគេនេះគឺថា FPV drone បាទ dang bro It's so dope, but គឺថា everything it fit together and make it it's you know very nice. It's so dope, but I really love it. ว่าគឺថាល្អខ្លាំងមែនទែន. Okay, បាទ. អត់មានអីនិយាយច្រើនទេ មានតែប៉ុណ្្នឹងទេ. អរគុណខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នា. សង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្ត. សម្រាប់អ្នកមកថ្មី កុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងផង ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តទៅពីខ្ញុំបាទ បង រិត.Nampak ni kita balik senar. I'll see you guys in the next video. Peace.